គៀវមួយនេះប្លែកនិយាយមែននិយាយទៅញ៉ាំលើកទី1ហ្មងគៀវហ្នឹងគឺ ស្នូលថែមកណាគេផ្សេងគឺខ្ញុំអត់ដឹងទេប៉ុន្តែបើខ្ញុំនេះវិញគឺលើកទី1ហ្មងលើឈ្មោះហ្នឹងហើយក៏បានសាក់លើកទី1ដែរនៅកន្លែងគាត់នេះហ្នឹងក្រៅពីគៀវខាងគាត់ក៏មានជាមីស៊ុបនេះដែរនិយាយទៅមួយចានហ្នឹងគឺធំមែនតើហ្មងញ៉ាំបានគ្នា2ដល់3នាក់រសជាតិក៏ឆ្ងាញ់ហើយបើតម្លៃវិញគឺមានចាប់ពី4នេះ5នេះឡើងមានតែតាមប្រភេទ100ដែរអញ្ចឹងគ្រាន់តែ100ខាងគាត់គឺមានច្រើនមែនតើហ្មងមានទាំងគៀវជាមួយនឹងមីស៊ុបនឹងហើយមីនៅខាងគាត់នឹងគឺជាប្រភេទមីចិនសម្រាប់ទីតាំងវិញគឺខ្ញុំបានមកញ៉ាំនៅបាសាក់ឡែនអញ្ចឹងនិយាយទៅនៅកន្លែងហ្នឹងគឺគេ review ច្រើនមែនតើហ្មងហាងរបស់គាត់ហ្នឹងគឺឈ្មោះម៉ាម៉ាវងនិយាយទៅកន្លែងអង្គុយនៅខាងគាត់ហ្នឹងមានពីរជាន់មានជាន់ក្រោមមួយជាន់លើកន្លែងដែលខ្ញុំអង្គុយនេះហ្នឹងគឺនៅជាន់លើបាទជាន់ក្រោមខាងគាត់មានដូចជានៅខាងមុខដែលខ្ញុំបានបង្ហាញនៅដើមវីដេអូហ្នឹងអញ្ចឹងការខ្ញុំទៅនឹងប្រហែលជាម៉ោង5ជាងតិចតួចដល់ពេលចឹងទៅមនុស្សសូវច្រើនមែនទេតតែ5ជាងជិត6ហ្នឹងគឺមនុស្សមកច្រើនដាបដាហើយចឹងអត់សារតែហាងរបស់គាត់ហ្នឹងគឺមានគេញ៉ាំច្រើនមែនតើហ្មងរសជាតិក៏ឆ្ងាញ់ហើយតម្លៃវិញក៏សមរម្យដែរដោយសារតែតម្លៃប៉ុណ្ណឹងគឺប៉ាក់ម៉ែហេងច្រើនគួរសមដែរដោយមីមួយចាននេះចឹងនិយាយទៅមួយចានហ្នឹងគឺញ៉ាំមកគ្នា2ដល់3នាក់សម្រាប់រសជាតិវិញគឺទាំងមីទាំងស៊ុបទាំងសាច់ហ្នឹងគឺរសជាតិឆ្ងាញ់ហ្មងគ្រាន់តែគ្រឿងនៅខាងគាត់ហ្នឹងអត់សូវដិតមែនទេទៅហ៊ានសែបន្តមកទៀតនេះវិញគឺជាគៀវ ស្នូលថែមកនិយាយទៅគៀវហ្នឹងគឺខ្ញុំញ៉ាំលើកទី1ហ្មងបើរសជាតិវិញគឺរសជាតិឆ្ងាញ់ប្លែកម្យ៉ាងដែរអញ្ចឹងគ្រាន់តែគៀវហ្នឹងគឺគាត់យកទៅចំហុយអញ្ចឹងអ្នកដែលគាត់ដែរញ៉ាំទេអាចនឹងថាញ៉ាំលើកទី1អញ្ចឹងទៅរសជាតិនេះរៀងប្លែកប៉ុន្តែឆ្ងាញ់របស់គេមែនបន្ទាប់ពីញ៉ាំពីប៊ីដុំហើយអញ្ចឹងបើបន្តមកទីនេះវិញគឺជាសៀវម៉ៃបកាមួយសាច់ជ្រូកសៀវម៉ៃមួយចានហ្នឹងក៏ឆ្ងាញ់ដែរនិយាយទៅមើលឡើងតំណងហ្មងហើយសាច់ឡើងណែនទៀត។